ថ្ងៃនេះគឺយើងមកបេះផ្លែ cherry ដល់ចំការគេនៅក្នុងប្រទេសជប៉ុនម្ដងចារសជាតិផ្អែមឆ្ងាញ់ស្រួយទំហំធំដែលគេលក់មានតម្លៃថ្លៃនៅទីផ្សារជប៉ុនណាហើយមកបេះនេះគឺម្នាក់អស់ប្រហែលជា14ដុល្លារអីទេប៉ុន្តែញ៉ាំមកឆ្អែតហើយរឿងពិតនៅពីក្រោយការបេះផ្លែ cherry នេះគឺថានឹងខ្ញុំនឹងជម្រាបជូននៅក្នុងវីដេអូនេះតែម្ដងចាំបងប្អូនទស្សនាដល់ចប់ណាគឺធម្មតាគេអត់ប្រាប់ទេប៉ុន្តែនឹងខ្ញុំនឹងទម្លាយអត់កំបាំងមួយនឹងហើយនេះវិធីបេះរបស់គេគឺឡើងចដាឬក៏ដាក់ម៉ាស៊ីនហើយយើងអាចទិញយកត្រឡប់ទៅផ្ទះវិញបានណាញ៉ាំមកឆ្អែតហើយបើសិនជាចង់ទិញយកទៅផ្ទះ200ក្រាមប្រហែលជា77ដុល្លារចាអត់សូវថ្លៃប្រមាណទេហើយ cherry របស់ជប៉ុននេះគឺមានពណ៌ក្រហមចារៀងលឿងទឹកក្រូចអីចឹងទៅហើយទំហំរបស់វាធម្មតាគឺអត់ធំដូចផ្លែ cherry របស់អាមេរិកទេហើយមិនដឹងថាពូជមួយណាខ្លះទេនៅក្នុងមួយរោងហ្នឹងគឺមាន7 8ពូជណាបងប្អូនហើយរោងខ្លះទៅមាន10ពូជជាងមើលទៅផ្លែពណ៌ដូចតែគ្នាហ្នឹងបងប្អូនហើយថាមិនដឹងញ៉ាំមួយណាទុកមួយណីទេគ្រាន់តែឃើញហើយខ្វាកចាបងប្អូនមកអញ្ចឹងសុបាយបានបេះបានអីយើងមកដល់កន្លែងនេះគឺម៉ោង2ហើយចាគេបើកនៅពេលល្ងាចហ្នឹងចាប់ពីម៉ោង2ទៅ40នាទីហ្នឹងហើយយើងមកដល់គឺបងលួយឲ្យគេទៅយើងញ៉ាំសម្រាប់គ្នា2នាក់អញ្ចឹងនៅក្នុងម្នាក់គឺយើងអស់2200យេនបើគិតទៅប្រហែលជា14ដុល្លារជាងអីអត់សូវថ្លៃប្រមាណទេហើយយើងចង់កក់ហ្នឹងនៅថ្ងៃសៅរ៍បងប្អូនប៉ុន្តែឡើងពេញមនុស្សច្រើនហើយម្ចាស់ចំការគាត់សួរយើងថាបើសិនជាយើងមកថ្ងៃអាទិត្យនេះចាបេះឡើងចដាឡើងអីអត់អីណាព្រោះអីមនុស្សច្រើនអញ្ចឹងគេបេះខាងក្រោមអស់ហើយបើតើអត់អីទេឥឡូវយើងមកដល់យើងចាប់ផ្ដើមឡើងបេះតែម្ដងហើយនេះស្វាមីនឹងខ្ញុំគាត់បេះបានមកកង្វងដៃមកអញ្ចេះអូយនិយាយវាថាដល់កចាញាត់យោញាត់យោហ្មងបងប្អូនចាសបាយញ៉ាំសម្រាប់ការញ៉ាំផ្លែឈើរីនេះគឺរសជាតិវាជូរអែមវាអត់ផ្អែមទេតាមពិតមកបេះផ្លែឈើដល់ចំការអញ្ចេះគឺសបាយខ្លាំងបានឡើងបេះខ្លួនឯងហើយយើងចង់ញ៉ាំប្រមាណក៏បានដែរហើយគេចូលចិត្តនាំកូននាំចៅចាសាច់ញាតិគេអីហ្នឹងមកទាំងក្រុមតែម្ដងសំបីតែអ្នកមីងអ្នកមីងចាស់ចាស់អីក៏គាត់នាំគ្នាមកឡើងចដាឡើងអីបេះដូចយើងដែរចាលោកយាយអីចឹងណាចាស់ចាស់ក៏មកសបាយដូចគ្នាបានចាហើយនេះក៏យើងបានមួយដៃមកទៀតហើយគឺធំធំចានៅខាងលើគេហ្នឹងគឺផ្លែធំធំជាងគេហើយរសជាតិឆ្ងាញ់ជាងគេហើយផ្លែច្រើនទៀតបងប្អូនដោយសារតែគេដាំនៅក្នុងរោងហ្នឹងអញ្ចឹងណាហើយផ្លែខាងលើហ្នឹងគឺត្រូវពលឺថ្ងៃច្រើនជាងគេបានជារសជាតិហ្នឹងផ្អែមឆ្ងាញ់ហើយបើខ្ពស់ម្លឹងម្លឹងធ្វើមិនបេះបានទៅសំបីតែដាក់ចដាក៏បេះអត់ដល់ដែរប៉ុន្តែម្ចាស់ចំការគឺថាគាត់មានរបស់ពិសេសនេះចាបងប្អូនមើលណែរបៀបនៃការបេះផ្លែឆេរីរបស់ម្ចាស់ចំការផ្ទាល់តែម្ដងគឺគាត់មានម៉ាស៊ីនចាចុចឡើងចុចចុះឡើងស្រួលអត់ប្របាក់ឡើងចដាចាអត់ភ័យខ្លាចដួលអីទេឈប់បេះឈប់បេះហ្មងហើយគាត់មានកូនកប្រោងគាត់មួយចាគាត់បេះហើយដាក់នៅក្នុងកប្រោងហើយចែកគេចែកឯងចាចែកអ្នកដែលគាត់មកញ៉ាំកន្លែងហ្នឹងណាដោយសារគាត់ដឹងថាផ្លែនៅតែចុងចុងហើយម្នាក់ម្នាក់នាំគ្នាដាក់ចដាឈូងឡើងលេងចង់ដល់ហើយហ្នឹងបងប្អូនបើតែគាត់បេះឲ្យនេះគឺផ្លែធំធំហើយផ្អែមឆ្ងាញ់គេហៅគោខ្ជឺចាផ្លែដែលមានតម្លៃថ្លៃលក់នៅទីផ្សារសំណាងខ្លាំងមែនទែនចាអ្នកខ្លះគាត់មកញ៉ាំហើយ40នាទីគាត់ចេញទៅបាត់ហើយឥឡូវយើងនៅញ៉ាំដល់ហើយទេចាហើយផ្លែពូជធំធំនេះគឺសាច់ស្រួយចាឆ្ងាញ់ប្លែកហ្មងបងប្អូនយើងញ៉ាំពូជផ្សេងផ្សេងខ្លះទុនខ្លះជ្រាយខ្លះជូរអែមអីចឹងទៅប៉ុន្តែមួយនេះគឺថាវាអត់ផ្អែមខ្លាំងពេកមែនចាប៉ុន្តែវាមានជាតិផ្អែមច្រើនជាងជាតិជូរហើយសាច់វាស្រួយដែលនឹងខ្ញុំចូលចិត្តចាធម្មតានេះខ្ញុំអត់ចូលចិត្តញ៉ាំផ្លែអីទុនទុនជ្រាយជ្រាយទេចាបានមកទៀតហើយបងប្អូនអើយនេះគាត់ឡើងបេះហើយហុចឲ្យអូនិយាយពីថាផ្លែឡើងធំធំហើយជ្រុះស្ដាយរើសមកលាងទឹកញ៉ាំទៀតបងប្អូនចាដោយសារតែផ្លែនេះគឺធំល្អខ្លាំងមែនទែនធំជាងពូជផ្លែផ្សេងផ្សេងដែលយើងបានញ៉ាំមកចាបើបានញ៉ាំផ្លែនឹងតាំងពីដំបូងមកមិនដឹងជាសុខយ៉ាងណាទេ
នេះបងប្អូនមើលតមាត់អ្នកញ៉ាំទៅគឺថាអូយដឹងថាតំណងអញ្ចឹងហ្មងណាហើយញ៉ាំទាំងដៃអញ្ចឹងហ្មងចាញ៉ាំមួយឆ្អែតបងប្អូនចាព្រោះឯងបងលុយឲ្យគេហើយហើយញ៉ាំប្រមាណក៏បានដែរប៉ុន្តែចាអ្វីដែលនេះខ្ញុំចង់ជំរាបជូនកុំឲ្យបងប្អូនស្ដាយក្រោយប្រហែលជាមានបងប្អូនឆ្ងល់ហើយថាមកញ៉ាំដល់ចំការអញ្ចឹងរឿងអីស្ដាយក្រោយនោះតាមពិតទៅនៅក្នុងផ្លែឈេរីហ្នឹងគឺមានសារធាតុម្យ៉ាងដែលគេហៅថាសូបីដលចាប្រភេទហ្នឹងគឺវាឲ្យយើងស្រួលបាត់ជើងហ្មងថ្ងៃនេះគឺថាមកទំលាយអាចកំបាំងអ្នកតបេះផ្លែឈើដល់ចំការតែម្ដងធម្មតាគេអត់ប្រាប់ទេចាបងប្អូនឃើញតែគេថតរូបស្អាតស្អាតចាឃើញផ្លែឈើល្អល្អញ៉ាំតំណងញ៉ាំច្រើនសบายអីអញ្ចឹងណាប៉ុន្តែនៅពីក្រោយរឿងរ៉ាវទាំងអស់ហ្នឹងគឺថាចេញពីចំការមិនតន់ទេកន្លះម៉ោងគឺរកកន្លែងគូសមហើយបើមិនជឿបងប្អូនសាក់ញ៉ាំឲ្យលើសពី300ក្រាមនៅក្នុងម្នាក់ចាដឹងតែដឹងគ្នាហើយអញ្ចឹងអ្នកដែលគាត់មានកូនក្មេងតូចអីចាមកជាមួយគឺគេហាមអត់ឲ្យញ៉ាំជ្រុលពេកទេហើយសម្រាប់នាងខ្ញុំគឺដឹងកន្លែងហ្នឹងចាអញ្ចឹងញ៉ាំតែល្មមធម្មតាទេចាពេលមកញ៉ាំដល់ចំការគេម្ដងហ្នឹងគឺយើងញ៉ាំល្មមតែមួយឆ្ងាញ់កុំញ៉ាំជ្រុលហួសហេតុពេកចាហើយអ្នកខ្លះគឺញ៉ាំយកទៅដល់ផ្ទះវិញដឹងគ្នាហើយបងប្អូនចានិយាយទៅប្រភេទសារធាតុម្យ៉ាងដែលមាននៅក្នុងផ្លែឈេរីហ្នឹងគេយកទៅធ្វើជាថ្នាំបញ្ចុះទៀតចាហើយផ្លែឈេរីនេះ1ចាផ្លែ blueberry នេះ2ចាឲ្យតែញ៉ាំហើយគឺមកហ្មងបងប្អូនហើយតំពាំងបាយជូរមួយទៀតទី3ចាគឺថាដូចគ្នាកុំឲ្យតែញ៉ាំជ្រុលណាអញ្ចឹងអ្នកណាគាត់ប្របាក់បត់ជើងអីចាមកចំការឈេរីទៅអត់ខកបំណងទេកន្លះម៉ោងតនីហ្មងមកញ៉ាំនៅចំការនេះគឺរយៈពេល40នាទីអញ្ចឹងក្រោយពីយើងចេញពីចំការកន្លះម៉ោងក្រោយមកបងប្អូនត្រៀមខ្លួនទៅរក home center ឬក៏ទៅរកកន្លែងណា convenience store ណាមានបន្ទប់ទឹកច្រើនបើអ្នកណាជិះឡានមកច្រើនគ្នាគួរទៅរកកន្លែងណាមានបន្ទប់ទឹកច្រើនអញ្ចឹងទៅល្អចាបើមិនជិះយើងញ៉ាំផ្លែ strawberry អត់អីទេផ្លែ peach ក៏អត់អីដែរចានិយាយទៅវាមានជាតិទឹកមានជាតិផ្អែមប៉ុន្តែយើងញ៉ាំហើយយើងទៅបន្ទប់ទឹកចាបត់យើងទូចធម្មតាទេប៉ុន្តែផ្លែ cherry blueberry តាពាំងបាជូរនេះគឺខុសពីផ្លែ peach ក៏ដូចជាផ្លែ strawberry បងប្អូនហើយបើតាមនេះខ្ញុំសង្កេតឃើញហ្នឹងគេអត់សូវនាំធួរទៅបេះផ្លែឈេរីនេះទេចាប៉ុន្តែបើទៅបេះផ្លែភីចវិញគឺថាទៅទាំងឡានហ្មងដោយសារតែភីចញ៉ាំទៅអត់អីទេប៉ុន្តែផ្លែឈេរីនេះបងប្អូនសាក់សម័យមើលចាហើយបើសិនជាញ៉ាំហើយកន្លះម៉ោងចាទៅទាំងឡានអញ្ចឹងណាហើយកន្លះម៉ោងក្រោយមកតើនឹងមានរឿងអីកើតឡើងចាចុះពីឡានអត់ទាន់ហ្មងហើយភីចច្រើននៅជប៉ុននេះឃើញគេនាំក្រុមគ្រួសារមិត្តភ័ក្តិអីមកអញ្ចឹងទៅម្ចាស់ចំការក៏គេអត់មានប្រាប់យើងថាអូកុំញ៉ាំច្រើនពេកប្រយ័ត្នជឿពោះអញ្ចេះជឿពោះអញ្ចោអីអត់ទេចាគឺថាស្ងាត់ជ្រាបតែម្ដងអ្នកដឹងមិនដឹងចានេះគឺផ្លូវដែលយើងទៅដល់ចំការដំបូងណាចាគេដាំនៅក្នុងផ្ទះសំណាញ់នឹងការពារកុំឲ្យមានសត្វល្អិតកុំឲ្យមានតកូវស៊ីអីអញ្ចឹងណាហើយកុំឲ្យមានភ្លៀងខូចចានេះចំការគេធំណាស់បងប្អូនចាគ្រាន់តែមកដល់គឺថាឡើងស្រស់ស្រាយសบายចិត្តហ្មងមានឡានគេមកច្រើនដូចណាត់គ្នាមកចាម៉ោង2គឺមកគេបើកឲ្យចូលហើយហើយមានដើមភេចាមានចំការតាពាំងបាជូរនៅខេត្តយ៉ាម៉ាណាស៊ីនឹងគឺសបូរហ្មងផ្លែឈើមកដល់ភ្លៀមគឺយើងចាប់ដើមបងលួយបងអីឲ្យគេទៅហើយខ្យល់ឡើងត្រជាក់ដោយសារថ្ងៃនេះគឺព្យាករមកថាភ្លៀងចាមេឃឡើងសទុំទៀតហើយនេះឃើញគេញ៉ាំហើយគេទិញទៅផ្ទះវិញចាអ្នកខ្លះគាត់ញ៉ាំតន្តិចទេអត់ញ៉ាំច្រើនណាអញ្ចឹងគាត់ច្រកយកទៅញ៉ាំនៅផ្ទះថែមទៀតចាបើបខំញ៉ាំនៅកន្លែងហ្នឹងហ្មងអត់បានទេ
ហើយនេះផ្លែគេចកោមចកោមអញ្ចឹងណាប៉ុន្តែដើមខ្លះហ្នឹងគេបេះពីក្រោមអស់ហើយនៅតែខាងលើហ្នឹងទេហើយនេះខ្ញុំ zoom ថតបង្ហាញជូនបងប្អូនឲ្យខ្យល់បក់មកតិចទៅតិចទៅមុននឹងចូលទៅញ៉ាំផ្លែឈើចាំទៅបេះញ៉ាំដល់ចំការអញ្ចឹងបងប្អូនត្រៀមចូលបន្ទប់ទឹកអីឲ្យហើយទៅព្រោះឯផ្លែឈើទាំងអស់នេះគឺវាសម្បូរជាតិទឹកដែរចាជាពិសេសផ្លែទាំងអស់ហ្នឹងគឺចាញ៉ាំហើយគឺស្រួលបាត់ជើងចាអ្នកណាទល់លមួកពិបាកអីហ្នឹងគឺអាចទិញយកទៅញ៉ាំបានចាទិញ2 3ប្រអប់ញ៉ាំសាក់មើលទៅដឹងហើយចារសជាតិគឺថាឆ្ងាញ់ជក់ចិត្តចាសប្បាយមកបែបអញ្ចឹងដែរហើយវីដេអូនេះក៏មានភាពបន្តដែរបើសិនបងប្អូនចូលចិត្តអាចแชร์ទុកឲ្យហើយនឹងទទួលបានភាពបន្តនៅវីដេអូក្រោយទៀតចាអរគុណច្រើនបាយបាយ